សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆ្នេះស្ទានអប្របយើងខ្ញុំនឹងធ្វើការលើកឡើងយកព័ត៌មានដែលតេតតងទៅនឹងដៅក្តៅនៅមុននេះបន្តិចផ្ទះមួយខ្នងឆែកគ្មានសេះសល់អ្វីនោះទេនៅខណ្ឌច្បារអំពើមកពីមូលហេតុមួយនេះឆ្នេះស្ទានអប្របយើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះទាំងស្រុងតែម្ដងនៅមុននេះបន្តិចពលគឺនៅវេលាម៉ោង 12:30 ខាងក្រោយស្ថានីយទូរទស្សន៍ហងមាសផងដែរបើតាមរយៈអគ្គសនងការដ្ឋាននគរបាលជាតិបានឲ្យដឹងថាម្ចាស់ផ្ទះដែលឆេះមានឈ្មោះថាអ៊ុងជួនបាទអ៊ុងជួនភេទប្រុសអាយុ 57 ឆ្នាំជនជាតិខ្មែរមករបរជាកសិករជាប្រភេទសំណង់ឈើថ្មក្រោមបាទឈើលើថ្មក្រោមករណីនេះពុំបណ្ដាលឲ្យឆេះរាលដាលដល់ផ្ទះអ្នកជិតខាងនោះឡើយ ហើយនឹងមិនមាននរណាម្នាក់ស្លាប់នោះទេដោយគ្រាន់តែមានមនុស្សរងរបួសស្រាលម្នាក់ដែលមានឈ្មោះថាអឿនពុទ្ធីភេទស្រីអាយុ 29 ឆ្នាំជាបុគ្គលិកក្រុមហ៊ុនករណីនេះបានប្រើរថយន្តពន្លត់អគ្គិភ័យចំនួន 4 គ្រឿងមានរថយន្តការិយាល័យអគ្គិភ័យរាជធានីភ្នំពេញចំនួន 3 គ្រឿងនិងរថយន្តរបស់បុរីបៃហួតចំនួន 1 គ្រឿងហើយបានពន្លត់ចប់នៅម៉ោង 13:30 នៅថ្ងៃខែឆ្នាំដដែល ការឆាប់ឆេះនេះផងដែរសមាជិកក៏បានឲ្យដឹងថាមូលហេតុបណ្ដាលមកពីឆ្លងចរន្តអគ្គិសនីបាទដោយសារតែឆ្លងចរន្តអគ្គិសនីបានធ្វើឲ្យផ្ទះមួយខ្នងខ្ទេចឆេះខ្ទេចតែម្ដងបាទនេះគឺជារឿងមួយដែលគួរឲ្យប្រយ័ត្នប្រយែងបំផុតសម្រាប់អគ្គិសនីបាទយើងគួរតែមើលឲ្យត្រឹមត្រូវបាទដោយសារតែបើសិនជាឆេះហើយគឺអញ្ចឹងឯងបាទអ្វីដែលសំខាន់នោះគឺផ្ទះដែលយើងខិតខំប្រឹងប្រែងសំលុយសំកាក់ តម្រាំបានផ្ទះមួយប៉ុណ្ណេះតម្រាំបាននៅគឺប្រហែលមែនតែតែត្រូវបានបំផ្លាញដោយអគីភ័យបាទព្រះអគីភ័យតែមួយប្រភេទភ្នែកតែប៉ុណ្ណោះបានបាត់បង់ផ្ទះមួយខ្នងបាទផ្ទះមួយល្វែងតែម្ដងបានអញ្ចឹងឆានែលស្ទែនអប្របរបស់យើងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុចឡាយជាសៀងនិងជាសាប់ស្ក្រាយលើឆានែលស្ទែនអប្របរបស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា